្នុងកិច្ចប្រជុំវិយតម្លៃរបាយការណ៍ស្ដីពីសិទ្ធិមនុស្សនៅទីក្រុងហ្សឺណែវអ្នកតំណាងប្រទេសចិនត្រូវគេរិះគន់ថាបានព្យាយាមដាក់អត្តពលដាក់សម្ពាធរដ្ឋបិតការរិះគន់ការយល់ឃើញបែបនេះកើតចេញពីការសង្កេតជាក់ស្ដែងរបស់មន្ត្រីទូតប្រចាំលោកដែលបានទម្លាយប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ដែលឈរជើងនៅប្រទេសស្វីសស្វីសគឺជាទីស្នាក់ការរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិបានរៀបចំយន្តការត្រួតពិនិត្យវិយតម្លៃស្ថានភាពសិទ្ធិមនុស្សជាទូទៅនៅលើពិភពលោកដែលត្រូវធ្វើឡើងរៀងរាល់4ឆ្នាំកន្លះម្ដងយន្តការនេះបង្កើតឡើងដើម្បីជំរុញគាំទ្រលើកទឹកចិត្តដល់បណ្ដារដ្ឋសមាជិក193ប្រទេសឲ្យលើកតម្កើងសិទ្ធិមនុស្សនិងបង្កើនការឃោសនាផ្សព្វផ្សាយសំដៅទៅដល់កិច្ចការពារសិទ្ធិមនុស្សនៅក្នុងប្រទេសនីមួយៗប្រភពដដែលបញ្ជាក់ថាប្រទេសចិនបានព្យាយាមដាក់បញ្ចូលបណ្ដាអង្គការក្រៅរដ្ឋាភិបាលដែលគាំទ្ររដ្ឋអំណាចរបស់ខ្លួនចូលទៅក្នុងកិច្ចប្រជុំនានាដើម្បីឲ្យពួកគេបញ្ចេញមតិគាំទ្ររដ្ឋអំណាចចិនឬក៏គ្រាន់តែឲ្យតំណាងអង្គការទាំងអស់នោះអានសេចក្តីថ្លែងការណ៍ដដែលនៅក្នុងន័យសេចក្តីតែមួយដែលមិនដាក់បន្ទុករិះគន់ជ្រុលឬក៏ខុសពីអ្វីដែលរដ្ឋអំណាចចិនចង់បាននៅក្នុងឱកាសកិច្ចប្រជុំត្រួតពិនិត្យវិយតម្លៃស្ថានភាពសិទ្ធិមនុស្សនៅក្នុងស្រុកចិនកាលពីក្នុងខែមករាដើមឆ្នាំនេះអ្នកតំណាងចិនក៏ត្រូវគេរិះគន់ដែរជុំវិញការរឹតបន្តឹងពេលវេលាបញ្ចេញមតិនិងផ្ដល់ពេលខ្លីតិចតួចព្រមទាំងមិនទទួលយកអនុសាសន៍រិះគន់ស្ថាបនាជាក់ស្ដែងនៅក្នុងចំណោមអនុសាសន៍ជាង428ដែលបណ្ដាប្រទេសជាង160បានផ្ដល់ទៅឲ្យចិនទទួលយកតែប្រមាណ 70% ប៉ុណ្ណោះហើយនឹងទាត់ចោលភាគច្រើនអនុសាសន៍របស់ប្រទេសប្រចាំលោកកាលនោះចិនបានទទួលយកគំនិតរបស់មហាមិត្តរបស់ខ្លួនដែលជាប្រទេសផ្ដាច់ការដូចគ្នាគឺអ៊ីរ៉ង់និងរុស្ស៊ីយកទៅគិតពិចារណាអ៊ីរ៉ង់បានប្រាប់ឲ្យចិនថែរក្សាវប្បធម៌ជនជាតិភាគតិចហើយក្រុងមូស្គូផ្ដាំឲ្យចិនប៉េកាំងបើកចំហការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងកិច្ចការនយោបាយផ្ទុយទៅវិញទូតចិនបានអះអាងថារដ្ឋអំណាចចិនប៉េកាំងសូមទាត់ចោលចំពោះអង្គហេតុនឹងការចោទប្រកាន់របស់ប្រទេសដទៃជុំវិញសំណុំរឿងតៃវ៉ាន់អ៊ុយហ្គួរនិងហុងកុងប្រទេសផ្សេងៗបានលើកឡើងថាចិនបានគាបសង្កត់ចំពោះជនជាតិភាគតិចអ៊ុយហ្គួរកាន់សាសនាអ៊ីស្លាមនិងធ្វើទុកបុកម្នេញចាប់ពួកគេដាក់ឃុំឃាំងក៏ប៉ុន្តែចិនបញ្ជាក់ថាមធ្យោបាយដែលអាជ្ញាធរចិនបានប្រើនៅពេលកន្លងមកចំពោះជនជាតិអ៊ុយហ្គួរគឺដើម្បីទប់ទល់ប្រឆាំងនឹងអំពើភេរវកម្មតែប៉ុណ្ណោះដោយឡែកចំពោះករណីរដ្ឋបិទសិទ្ធិសេរីភាពនៅហុងកុងនិងការដាក់នឹមច្បាប់សន្តិសុខជាតិនៅហុងកុងចិនអះអាងថានោះគឺជាមធ្យោបាយធានាដល់ស្ថិរភាពនៅទីក្រុងចិន